សូមគ្រប់មបងស្វាគមន៍មកកានការ Line នៅតម្រុយក្នុងខ្មែរប្រចាំថ្ងៃបាទពុកមបងណាក៏ពតាមដាននៅតម្រុយរបស់ Admin សូមពុកមបងជួយគេ Like ហើយនិង Subscribe ជារូបសញ្ញាកណ្ដឹងឲ្យ Admin នាំមួយមកដើម្បីលោចូលទៅក្នុងប្រសពដែរពុកមបងស្វាគមន៍បានតាមដាននៅតម្រុយរបស់ Admin ប្រចាំថ្ងៃផងដែរបាទជាដំបូងឥឡូវ Admin មានលេខទូរស័ព្ទពិសេសក្នុងសម្រាប់ចែកជូនពុកមបងគឺមាន24 29 78 78ចំណែកលេខត្រេងគឺ75ប៉ុស AD បាទពុកមបងស្រឡាញ់ពី70ខ្ទង់ណាមួយពុកមបងអាចយកទៅផ្សងសំឡាងគ្រប់ម៉ោងគ្រប់វេនទៅក៏ឡើងដែរព្រោះវារយវិចរណដែរបាទចំណែកលេខបន្ទាប់គឺលេខអូពុកមបងក៏អូ70ហើយនិង80ហើយនិង20ពុកមបងស្រឡាញ់នៅខ្ទង់ណាមួយពុកមបងអាចយកទៅអូអូ A B C D យ៉ាងម្ដងទៅព្រោះ200វាចេញច្រើនបាទទីចុងក្រោយគឺមានលេខធំសម្រាប់ចែកជូនពុកម៉ែបងប្អូនណាក្នុងថ្ងៃហ្នឹងគឺមាន935គុណនិង647គុណនិង866គុណហើយលេខចុងក្រោយគឺសរុប11គុណបងប្អូនអូនណែកំពុងតាមដាននៅតម្រុយរបស់ Admin សូមបងប្អូនជួយចុច Like ចែកនិង Subscribe ជារូបសញ្ញាកណ្ដឹងឲ្យ Admin ម្នាក់មួយផងមកដើម្បីលោតចូលទៅក្នុងទិសដៅបងប្អូនបានតាមដាននៅលទ្ធផលរបស់នៅតម្រុយរបស់ Admin ប្រចាំថ្ងៃផងដែរបានអញ្ចឹងក៏អរគុណបងប្អូនដែលតាមដាននៅវីដេអូរបស់ Admin ពីដើមរហូតដល់ចប់ក៏អរគុណបងប្អូនហេងជួបគ្នានៅវីដេអូបន្តទៀត